សូមស្វាគមន៍ប្រិមិត្តដែលនិយមស្ដាប់នៅតាមដាននៅព្រមានថ្មីៗក្នុងបណ្ដាញសង្គម ហើយចូលចិត្តប្រើសម្ដីបែបក្នោសាច់ត្របានកម្លាំងជំនាញនាយកដ្ឋានប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជនបានសហការជាមួយកម្លាំងការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជននៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញកម្លាំងប៉ុស្តិ៍រដ្ឋបាលចោមចៅមួយបានចាប់ឃាត់ខ្លួនបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការតាមផ្លូវច្បាប់យោងតាមរបាយការណ៍របស់សមាជិកបានឲ្យដឹងថាជនសង្ស័យមានឈ្មោះសៀនសុលក្ខណៈ ហៅប៉ុបហេតស្រីអាយុ23ឆ្នាំជនជាតិខ្មែរម្ចាស់ភេកម៉ាដាំឆដាមានស្រុកកំណើតនៅក្នុងឃុំបវលស្រុកបវលខេត្តបាត់ដំបងស្នាក់នៅផ្ទះជួលលេខ73ផ្លូវលេខ2ក្នុងបរិយហងឡាយភូមិត្រពាំងថ្លឹងបីសង្កាត់ចោមចៅបីខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញរបាយការណ៍ដដាលបន្តថាជនសង្ស័យត្រូវសម្រេចកិច្ចខាត់ខ្លួនកាលពីថ្ងៃទី3ខែមិថុនាកន្លងទៅតាមដែលការបញ្ជាឲ្យ ចូលខ្លួនលេខ106ដើម្បីអយកោរបស់លោកច្រាំងខ្មៅព្រះរាជអាជ្ញានៃអាយកាអមស្លាដំបងរាជធានីភ្នំពេញបន្ទាប់ពីខាត់ខ្លួនស្ត្រីសង្ស័យខាងលើក៏បាននិយាយសារភាពថាខ្លួនជាម្ចាស់ករណី Facebook ម៉ាដាមឆដាពិតប្រកបមែននឹងបានផ្សាយលក់ផលិតផលថែរក្សាសម្រស់របស់ក្រុមហ៊ុនមួយតាំងពីអំឡុងឆ្នាំ 2018 ជាកម្មសិទ្ធិរបស់បងស្រីរបស់ខ្លួនដោយមានប្តីជាជនជាតិថៃ ដោយមានច្បាប់អនុញ្ញាតត្រឹមត្រូវហើយរាល់ពេលផ្សព្វផ្សាយលោកផលិតផលលើបណ្ដាញសង្គមម្ដងៗមានភ្ញៀវប្រមាណពី40ទៅ50នាក់បានតាក់ទងទិញហើយអំឡុងពេលនោះខ្លួនបាននិយាយលេងសើចជាមួយភ្ញៀវដោយប្រើពាក្យអាហាភិភិមែនយោងតាមរូបភាពជាក់ស្ដែងនឹងការឆ្លើយតបសារភាពរបស់ខ្លួនកំពុងជំនាញបាននាំខ្លួនស្ត្រីរូបនោះទៅសាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការតាមនីតិវិធីគួរបញ្ជាក់ផងថាបច្ចុប្បន្ននេះ សម្បត្តិអ្នកឡាយលោកផលិតផលតាមអនឡាញណាហើយអ្នកខ្លះក៏បានប្រើពាក្យសម្ដីមិនសមរម្យដាក់គ្នាទៅវិញទៅមកហើយអ្នកខ្លះទៀតក៏ប្រកបរបរនេះប្រកបទៅដោយសុចរិតនិងមិនមានការជេរប្រទេចចំពោះបុគ្គលដទៃនោះឡើយដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗសូមប្រិមិត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា